ក្រោយពេលដែលប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកកណ្ដៀងនិងស្រុកបាកានបានទទួលរងនៅផលប៉ះពាល់ដោយសារតែទឹកជំនន់ខ្លាំងជាងគេនៅក្នុងខេត្តពោធិ៍សាត់បណ្ដាលឲ្យប៉ះពាល់ទៅដល់ជីវភាពរស់នៅប្រចាំថ្ងៃក្នុងនោះសម្ដេចអគ្គមហាសេនាបតីហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចគតិប្រធមនិតបូរនីហ៊ុនសែនបានផ្ដល់នៅអង្គរចំនួន100តោននិងគ្រឿងឧបភោគបរិភោគតាមរយៈក្រមការងាររដ្ឋាភិបាលចុះជួយខេត្តពោធិ៍សាត់ដើម្បីជួយសម្រាលទៅដល់ទុក្ខលំបាករបស់ប្រជាពលរដ្ឋដែលស្ថិតនៅក្នុងស្រុកកណ្ដៀងនិងស្រុកបាកានកាលពីម្សិលមិញនេះនៅក្នុងបរិវេណវិទ្យាល័យកណ្ដៀងក្នុងស្រុកកណ្ដៀងឯកឧត្តមកែវរតនៈប្រធានក្រមការងាររដ្ឋាភិបាលចុះជួយស្រុកក្រកោនិងស្រុកកណ្ដៀងបានជួបសម្ដេចសម្ណាសួរសុខទុក្ខនិងនាំយកអំណោយរបស់សម្ដេចទាំងទ្វេមានទាំងអង្ករ50តោននិងគ្រឿងឧបភោគបរិភោគចែកជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ក្នុងស្រុកកណ្ដៀងឯកឧត្តមកែវរតនៈបានលើកឡើងថាក្រៅតែពីអំណោយដែលផ្ដល់ជូនក្នុងរយៈពេលនេះសម្រាប់ជួយសម្រាលការលំបាករបស់ប្រជាពលរដ្ឋជាបណ្ដោះអាសន្នរដ្ឋាភិបាលបានត្រៀមរួចជាស្រេចក្នុងការជួយស្ដារជីវភាពពលរដ្ឋឡើងវិញក្រោយពេលទឹកជំនន់ស្រកទៅវិញហើយប្រជាពលរដ្ឋដែលខូចខាតស្រែចម្ការនិងទទួលបានដីស្រូវពូជក្នុងពេលឆាប់ឆាប់ខាងមុខនេះផងដែរលោកឆាយកំងដែលជាអភិបាលស្រុកកណ្ដៀងបានឲ្យដឹងថាប្រជាពលរដ្ឋដែលមកទទួលអំណោយក្នុងពេលនេះមានចំនួន1624គ្រួសារហើយទឹកចំនួនក្នុងឆ្នាំ2022នេះបង្កឲ្យខូចខាតស្រែចម្ការដែលត្រូវការស្ដារឡើងវិញចំនួន1674ហិកតានិងត្រូវការស្រូវពូជប្រមាណជាង150,000គីឡូក្រាម